ព្រៃមិត្តជាទីមេត្រីចង់ដឹងទេថាតើសកុនីសាពេលទៅដល់អាមេរិកបានធ្វើអ្វីខ្លះចាថាតើសកុនីសាបានធ្វើអ្វីនោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាព្រៃមិត្តជាច្រើនបានជ្រាបរួចមកហើយថាកាលពីរសៀលថ្ងៃទី16ខែ মে សាឆ្នាំ2021មានការភ្ញាក់ផ្អើល ពីសំណាក់អ្នកគមត្រក្រុមទទួលដំណឹងថាតារាជម្រៀងសកុននីសាបានទៅរស់នៅสหរដ្ឋអាមេរិកជាមួយស្វាមីនោះការភ្ញាក់ផ្អើលនេះក៏ឡើងនៅពេលដែលសុកសងស្រាប់តែកញ្ញាអ្នកស្រីណាដែលជាមិត្តភ័ក្តិជិតស្និទ្ធបំផុតរបស់សកុននីសាបានបង្ហោះរូបថតជូនដំណើរអ្នកនាងសកុននីសាជាចរន្តសញ្ញលឹកជាមួយវីដេអូអមដោយសារដូចនេះថា ក្រន់តៃក្លេតគ្នាមួយរយៈហើយក្រន់តៃមិនដឹងថាថ្ងៃណាជួបគ្នាវិញដូច្នេះប្អូនក្រន់តៃគិតថាការទៅដល់ទឹកដីថ្មីរបស់បងបងស្រីនឹងមានភាពរីករាយនិងល្អប្រសើរសូមប្រកបដោយភាពសិក្សាសាសនាបងក្រោយពីឃើញសុគនីសាទៅអាមេរិកបែបនេះធ្វើឲ្យបងប្អូនមួយចំនួនគិតថាសុគនីសាប្រហែលជាទៅរស់នៅអាមេរិកជាមួយនឹងស្វាមីហើយ ចំណែកឯបងប្អូនខ្លះក៏គិតថាសុគុននីសាប្រហែលជាមានការសំខាន់អអ្វីហើយហើយអាចនឹងត្រឡប់មកកម្ពុជាវិញពេលដែលរួចរាល់ធូររះហើយអ្នកខ្លះទៀតក៏បានគិតថាសុគុននីសាប្រហែលជាមានដំណើរកម្សាន្តហើយហើយបងប្អូនខ្លះក៏ទន្ទឹងរង់ចាំមើលរូបថតស្អាតស្អាតរបស់សុគុននីសានៅទីនោះផងដែរជាការឆ្លើយតប សុគន្ធនីសាបានបង្ហោះកាលពីម្សិលមិញនាថ្ងៃទី23ខែមេសាឆ្នាំ2021ដោយប្រាប់មហាជនក៏ដូចជា fan fan ដែលតន្ទឹងមើលរូបថតស្អាតស្អាតរបស់ខ្លួននៅលើទឹកដី USA សុគន្ធនីសាបានប្រាប់ឲ្យដឹងថាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលចាំរូបភាពរបស់ខ្ញុំចង់ប្រាប់ថាខ្ញុំអត់មានបានថតរូបអីទេព្រោះខ្ញុំនៅទីនេះ ក៏មិនចេញទៅណាដែរនៅតែក្នុងផ្ទះហើយនៅតែគោរពតាមគោលការណ៍3កុំ3ការពីររបស់សម្ដេចពុកសម្ដេចម៉ែតួជាយ៉ាងណាគេមិនដឹងថាតារាចម្រៀងសកុននីសាទៅទឹកដីអាមេរិកនោះរយៈពេលប្រមាណនោះដែរដោយអ្នកនាងគ្រាន់តែបញ្ជាក់ថាទៅមួយរយៈពេលប៉ុណ្ណោះចាប់ភារកិច្ចនិងត្រឡប់មកកាន់ប្រទេសកម្ពុជាវិញចានៅពេលនេះសកុននីសាតួបីជាទៅដល់ទឹកដីអាមេរិកហើយក្តី ពន្តែមិនបានដើរលេងទៅទីណាឡើយព្រោះតែខ្លាចកូវីដ19គឺអ្នកនាងនៅតែក្នុងផ្ទះដោយរក្សា៣កុំ៣ការពារជាប់ជិនញហើយចំពោះពេលវិលិះដែលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញក៏មិនទាន់ដឹងនោះដែរដោយសារតែគាត់និយាយថាចប់ភារកិច្ចពេលណានឹងត្រឡប់មកវិញចាហើយតេកតងនឹងអ ઠવા តនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមអរគុណសូមគោរពលា